ចឹង OK let's go ឡាក់ពូស្នួដល់បាក់ យើងភ្លេចយកខ្សែគាត់កាប់មួយគាត់ជិះហត់ឡើយចូលទៅក្នុងចូលចូលទៅកន្លែងចូលក្រោយថាអូខ្សែដល់លេចដល់ ជឿគាត់សិនអូនទៅគៀកមកគេចងខ្សែហក់ទៅ ដល់ហើយបានតុកជាងខ្ញុំទៅថៃនឹងយណា បានឃើញលឿសម្លេងឥឡូវគាត់ដល់ហើយ ឃើញហើយ សម្លេងតាមរថយន្តឥឡូវថ្ងៃនេះបានផ្ទាល់ហ្មង ហើយនៅក្នុងនៅក្នុងស្រុកក៏ថតកាត់រហូត ដល់សម្លេងថែមតាមរថយន្តឥឡូវមកផ្ទាល់ហ្មងចាសុខសប្បាយវែង វាគេត្រូវបើកការដ្ឋានដល់ទៀតហើយ ល្អម៉ែ ទៅដែរសប្បាយ យើងនៅតាមផ្លូវបាទសូមអរគុណណាស់ បាទទទួលសម្រាប់ការនេះបាទឡើងមកមកឡើងមកមកប្រជាគ្នាមកចាប់បាយកងរំពងបាទឡើងទៅ បាទតែតឡៃអត់បាទ នៅមូលដ្ឋាន នេះមើលឃើញទេ អបអសាទរចំពោះលោក ឃើញខាងជើជើ រយៈយ៉ាងក្រៃលែងចំពោះលោកប្រធានមក សុបាយទេ សុបាយសុបាយ បាទទៅយកអ្នកប្រជាធិបតេយ្យនៅកម្ពុជាបាទសូមអរគុណគុណសាសនានៅកម្ពុជាដ៏រុងរឿងបាទអរគុណណាស់លោកប្រធានបានអញ្ជើញមកដល់វេទិកាតែម្ដងបាទគាត់កំពុងតែពិសាទស្សនាលោកយាយលោកតាដែលគាត់បានអញ្ជើញទៅតាមផ្លូវបាទអរគុណណាស់លោកប្រធានអរគុណណាស់លោកយាយលោកតាបាទអរគុណសូមអរគុណណាស់ចំពោះបងប្អូនទាំងអស់ដែលបានអញ្ជើញទៅបានទៅចូលកន្លែងរួមបាទដើម្បីអង្គុយបាទលោកសមារបស់បងប្អូនបាទចូលចូលចូលអង្គុយបាទជួយបរិវេណស័ក្តិសិទ្ធហើយរក្សាទឹកដីមួយនោះនិយាយដល់ឡែកនៅកម្ពុជារបស់យើងនិយាយដល់ឡែកគឺនៅទីនេះតែម្ដងចឹងសូមលោកតារៀបចំបាទលោកតាលោកតាអាចារ្យបាទសូមរៀបចំទឹកមុខញញឹមញញែមជាមួយពលរដ្ឋយើងណាពលរដ្ឋយើងក៏ទឹកមុខញញឹមញញែមបាទបាទបាននឹងដៃសំទះគោរពប្រាប់បានប្រាប់ប្របាទទៅវិញទៅមកបាទយ៉ាងរាក់ទាក់អរគុណណាស់អរគុណណាស់ពលរដ្ឋយើងបាទអរគុណច្រើនអរគុណច្រើនមែនទែន សុខសប្បាយបដអសន្ន បាទដោយសារលោកក៏បានមុនមកដល់វេទិកានេះហើយបាទលោកគួរបន្តិច សួរទី លោកប្រធានក៏ជ័យលោកប្រធានជ័យ ណាចក្រកម្ពុជាដ៏រុងរឿងបាទអរគុណណាស់អធិកធមក្រៃលែងបាទលោកប្រធានអញ្ជើញមកកន្លែង មុននឹងចាប់ផ្ដើមខ្ញុំកាលណាមកត្រង់ដូប្រធានវិទ្យុសបុកឃុំហើយលើកប្រធានសមាគមអ្នកប្រជាធិបតេយ្យសូមក្រាបថ្វាយបង្គំសូមគោរពសូមជម្រាបសួរទៅដល់ពុទ្ធបរិស័ទជាបរិបទទាំងអស់គ្នាដែលមកជួបជុំនៅទីនេះ ជ័យយោពុទ្ធសាសនាកម្ពុជាដ៏រុងរឿងជ័យយោប្រជាណាចក្រកម្ពុជាដ៏រុងរឿងបាទសូមឲ្យលោកប្រធានបើកផ្លាកយោសមាគមអ្នកប្រជាធិបតេយ្យប្រចាំសាខាឃុំពោធិបានបាទអរគុណដល់លោក យូកិត្តិយសបាទសូមរំជើញបាទបាទសូមចល័យអបអរសាទរ ជ័យយោប្រធានសមាគមអ្នកប្រជាធិបតេយ្យបាទអរគុណណាស់ទី2សូមគោរពអញ្ជើញលោកជាបំរុងអនុប្រធានទី1សមាគមអ្នកប្រជាធិបតេយ្យសូមរំជើញបាទ ទី3សូមគោរពអញ្ជើញអ្នកស្រីអានណារីដែលជាអគ្គលេខាធិការរបស់សមាគមអ្នកប្រជាធិបតេយ្យទី3ឡាជាសមាជិកគណៈកម្មការអចិន្ត្រៃយ៍របស់សមាគមសូមជឿបន្តទៅទៀតសូមអញ្ជើញលោកញ៉ាំវិញបាទមានបាទជាអនុប្រធានប្រចាំក្រុមប្រឹក្សាខេត្តទាំងក៏បានចូលរួមដែរបាទសូមបន្តទៀតសូមអញ្ជើញលោកជីងខនបាទតំណាងសាខាខេត្តបាទយុនបាទអរគុណបាទបាទទី2គឺខ្ញុំនឹងរងតំណាងសាខាខេត្តកណ្ដាលបាទសូមអរគុណសូមគោរពបាទបាទសូមអរគុណ បាទខ្ញុំសូមជម្រាបសួរសារជាថ្មីម្ដងទៀតពីព្រោះយូរយារណាស់មកហើយលោកទាំងអស់គ្នាពុទ្ធបរិស័ទទាំងអស់គ្នាប្រជាពលរដ្ឋទាំងអស់គ្នាបានឮសំឡេងខ្ញុំមែនទេក៏ប៉ុន្តែអត់បានជួបមុខគ្នាឥឡូវនេះថ្ងៃនេះមកដល់ហើយយើងមានសំណាងពីព្រោះខ្ញុំជឿជាក់ថាផ្លូវល្អមានតែមួយទេគង់តែជួបគ្នាទេឥឡូវជួបគ្នាមែន ជ័យយោប្រធានមនសមាប្រធានសមាគមអ្នកប្រជាធិបតេយ្យនៅកម្ពុជា ខ្ញុំមានសេចក្តីរីករាយជាទីបំផុតដែលផ្លាកសមាគមអ្នកប្រជាធិបតេយ្យបានមកដោតនៅភូមិថ្មីភូមិពោធិបានក្រុងកោះធំខេត្តកណ្ដាលខ្ញុំមានសេចក្តីរីករាយមែនទែននេះគឺជាទង់ជ័យខ្មែរពិតប្រាកដការពារទឹកដីខ្មែរមានតែភូមិខ្មែរពូជសាសន៍ខ្មែរហើយការពារអនាគតសម្រាប់កូនចៅខ្មែរទៅថ្ងៃមុខតែប៉ុណ្្នឹងប៉ុន្តែមុននឹងខ្ញុំបន្តទៅទៀតខ្ញុំសូមជម្រាបថាអ្នកដែលមានខ្សែកពាក់តំណាងសមាគមអ្នកប្រជាធិបតេយ្យនឹងមិនទាន់ពេញលក្ខណៈទេដល់ខ្លួននេះហើយពាក់មួយមួយទៀតណាកុំភ្លេចឲ្យសោះបើលោកយាយលោកតាដើរទៅណាអត់ពាក់មកខ្ញុំអត់ដឹងថាលោកយាយលោកតាជានរណាទេអញ្ចឹងហើយកុំឲ្យខ្មាស់អៀនឲ្យសោះហើយយើងលះបង់ទំនៀមទម្លាប់អាក្រក់ចោលទំនៀមទម្លាប់ទំនៀមទម្លាប់អាក្រក់គឺអ្វីពេលណាគឺយើងបានឮបុគ្គលណានិយាយអំពីជាតិយើងតែងនិយាយប្រអាប់ថាមិនដឹងជាឯងកាច់រៀងនិយាយពីជាតិអីទេមែនទេអាហ្នឹងត្រូវលុបចោលតើយើងគ្រប់គ្រងរួបរួមកម្លាំងទឹកចិត្តកម្លាំងទឹកចិត្តចំពោះបុគ្គលណាដែលនិយាយអំពីរឿងជាតិយល់ទេអាហ្នឹងខ្ញុំសូមជម្រាបផ្ទុយទៅវិញខ្ញុំសង្កេតឃើញថាបើតាណាដើរស៊ីផឹកឡូឡាទាត់ខែកាប់ចាស់អូគេមានមោទនភាពណាស់ពើងទ្រូងថាអញខ្លាំងជាងគេហើយមិនចឹងអត់ខ្មាស់គេទេអាហ្នឹងបើនិយាយពីរឿងជាតិយើងខ្មាស់គេបាត់បើរឿងអាកាប់ចាស់ខ្មែរនឹងខ្មែរអានោះអត់ចេះខ្មាស់គេទេដើរអួតគេថែមទៀតយល់បងណា ណា ជួយយកប្រជាពលរដ្ឋខ្លាញ់លទ្ធិប្រជាធិបតេយ្យ ហើយដូច្នេះខ្ញុំសូមអំពាវនាវទៅដល់ប្រជាពលរដ្ឋខ្មែរនៅក្នុងប្រទេសក៏ដូចជានៅក្រៅប្រទេសសូមធ្វើការពិចារណាឡើងវិញមូលហេតុអ្វីពីព្រោះតាំងពីសង្គមរាស្ត្រនិយមរហូតដល់សព្វថ្ងៃយើងអត់មានការជឿនលឿនអ្វីទាំងអស់យើងមានស្រុកមួយហ្នឹងហើយយើងដឹងថាស្រុកហ្នឹងមិនមែនស្រុកយើងទេហើយចាំខ្ញុំជំរាបមូលហេតុអ្វីណាយល់ទេលោកយាយលោកយាយអត់ដឹងការពិតលោកយាយទេលក់យល់តាមនរងដឹងការពិតទេលក់អត់ស្រួលទេណាអាមូលហេតុហ្នឹងហើយដែលខ្ញុំបង្កើតសមាគមអ្នកប្រជាធិបតេយ្យហើយសមាគមខ្ញុំចង់បានអីអត់ចង់ធ្វើនាយករដ្ឋមន្ត្រីទេលោកយាយហើយក៏អត់ចង់បានផ្កាយផ្កាំងចង្អេចង្អាងបត់ប្របាប់ជិះឡានកឆាត់គេបោកគេធ្វើបាបគេអត់ចង់បានទេលោកយាយចង់បានតែមួយទេចង់បានតែមួយទេធ្វើយ៉ាងដូចម្ដេចឲ្យជាពលរដ្ឋយើងដែលក្រីក្រនឹងមានជីវភាពរុងរឿងឡើងវិញអ្នកដែលអត់បាយនឹងមានបាយអ្នកដែលមានជំងឺនឹងមានពេទ្យមើលហើយអត់មានអ្នកណាមកឆាយឆាយប្រដីទីទេអាហ្នឹងដែលខ្ញុំចង់បានហើយខ្ញុំចង់បានទាំងអស់នឹងទៅកើតតើតែមានការរួបរួមគ្នាពីប្រជាពលរដ្ឋយល់ទេមិនរួបរួមគ្នាបោះឆ្នោតដល់ខ្ញុំទេរួបរួមគ្នាការពារសិទ្ធិសេរីភាពរបស់យើងគាំទ្រសមាគមពីព្រោះសមាគមតំណាងប្រជាពលរដ្ឋមិនតំណាងគណៈបកដើម្បីតែកៅអីប៉ុណ្ណោះទេគឺនេះគឺសម្រាប់ការពារប្រជាពលរដ្ឋសុខសាន្ត 100% ណាលោកយាយមិនយល់ទេលោកយាយខ្ញុំនិយាយតែលោកយាយទៅបាត់លោកតាបើនិយាយតែលោកតាទៅបាត់ជាពលរដ្ឋតែនិយាយទៅទាំងអស់គ្នាទូទៅហើយខ្ញុំផ្នែកអាណាចក្រណែនាំជាពលរដ្ឋឲ្យស្គាល់ថាអ្វីល្អអ្វីដែលក្រក់អ្វីដែលត្រូវអ្វីដែលខុសមិនជោគវិជាទេណាដូចខមប្រពុតយើងព្រះសម្មាសម្ពុទ្ធយើងមិនអាចវិជាយើងបានទេប៉ុន្តែអប់រំយើងអ្នកណាស្ដាប់ក៏មានផលល្អទៅអ្នកណាមិនស្ដាប់ក៏ចូលនរកទៅអានោះគឺរឿងរបស់យ៉ាងនោះទេហើយសមាគមដូចគ្នាចុះគ្មានសិទ្ធិណាទៅបញ្ជាយើងបខំយើងបំផិតបំភ័យយើងអត់មានទេខ្ញុំអត់មានអង្គរៈខ្ញុំអត់មានកាភ្លើងខ្ញុំអត់មានលុយដុល្លារខ្ញុំមានតែទឹកចិត្តឆន្ទៈពុះមុតដើម្បីការពារជាតិខ្មែរពីព្រោះខ្ញុំការដល់ជាកូនខ្មែរឲ្យខ្ញុំការពារជាតិណាវិញយល់ទេដូច្នេះខ្ញុំធ្វើការអំពាវនាវទៅជាប្រខ្មែរទាំងអស់សមាគមអ្នកប្រជាធិបតេយ្យខ្ញុំនិយាយម្ដងទៀតសម្រាប់ណែនាំជាពលរដ្ឋឲ្យស្គាល់អ្វីជាជាតិខ្មែរអ្វីជាទឹកដីខ្មែរអ្វីជាអនាគតកូនខ្មែរទៅថ្ងៃមុខហើយធ្វើយ៉ាងដូចម្ដេចដើម្បីយើងការពារសេរីភាពយើងទាំងអស់គ្នាបានយល់ទេយល់ទេលោកយាយប៉ុន្តែមុននឹងយល់ត្រូវទាំងអស់គ្នានឹងទេមួកមួយអ្នកពាក់សិនទៅការពិតលោកយាយឥឡូវនេះលោកយាយខ្ញុំសូមជំរាបទាញឧទាហរណ៍មួយយ៉ាងខ្លីមួយនេះថ្លៃតែ10000ទេហើយយ៉ាងដូចដែរតែលោកចង់ឲ្យលោកយាយពាក់មួកលោកយាយមិនបានកាន់កាភ្លើងទេហើយខ្ញុំក៏មិនចង់ឲ្យលោកយាយទៅកាន់កាភ្លើងកាប់ចាក់គ្នាដែរពីព្រោះប្រទេសយើងវេទនាយូរយារណាស់មកហើយបាត់មើលមនុស្សខិលខូចមនុស្សក្បត់ជាតិមនុស្សលក់ជាតិមនុស្សមាន ឃើញមានកាក់មានអំណាចមានទាហានចង់ឆាឆៅគេខុសច្បាប់ឥឡូវនេះគាត់ធ្វើក៏បានដែរពីព្រោះយើងមានក្បាលសផងក្បាលខ្មៅផងក្បាលតងោលផងណាសពគ្រប់បែបយ៉ាងគេគាត់ទៅណាក៏បានដែរប្រាប់ខ្ញុំឲ្យយល់ប៉ុន្តែណាដែលពៀនដែលប្រជាពលរដ្ឋខ្មែរទាំងអស់ពាក់មួកទាំងអស់គ្នាវាទៅខាងមុខឃើញអាខៀវវាបត់ទៅអាឆ្វេងឃើញអាខៀវវាបត់ទៅអាស្ដាំឃើញអាខៀវវាថយក្រោយវិញឃើញអាខៀវគឺវាប្រយទៅមកណាយល់ហើយដល់នោះខ្ញុំចង់ថាមិនបាច់និយាយបញ្យល់ថាយើងស្រឡាញ់អីទេពាក់តែមួកទៅគេយល់រឿងមកថាអានេះស្រឡាញ់ខ្មែរមិនបាច់ទិញវាទេមិនបាច់បន្លាចវាទេមិនបាច់ធ្វើអីវាទេគឺឈប់ខ្លាចអ្វីទាំងអស់យល់ហើយអាដល់នោះខ្ញុំចង់ថាហើយថ្លៃតែ10000លោកនិយាយពាក់លើក្បាលគ្មានមានពុទ្ធមានគុំណាហ៊ានរំលោភលើលោកនិយាយទៀតទេនេះដូចកសែយ័ន្តអញ្ចឹងពីព្រោះគេថាអត់អាចទៅសម្លុតលោកយាយនឹងបានទៀតទេពីព្រោះមានអាតាមកដងដូមួយនៅពីក្រោយយល់ហើយខ្ញុំមិនមែនឲ្យលោកយាយទៅទិញកំភ្លើងដើរកាប់ចាក់គេទេខ្ញុំឲ្យទិញមួកជាសញ្ញាសមាគមមិនសញ្ញាគណៈបកទេធ្វើគណៈបកគេឃោសនាគេថាគេគ្រាន់បើអានោះមិនគ្រាន់បើទេគេថាគេសម្រាប់ជាតិអានោះអត់ទៅសម្រាប់ជាតិទេគេថាគេអ្នកប្រជាធិបតេយ្យពិតប្រាកដអានោះទៅតែលបឡាយទេលបឡាយចូលលបឡាយឡើងបាត់ដីទាំងអស់គ្នាអើយល់អើយល់ឥឡូវយើងនឹងជាទឹកចុងក្រោយលោកយើងទឹកចុងក្រោយបើលោកយាយភ្ញាក់បើលោកយាយភ្ញាក់ប្រហែលជាលោកយាយមិនទៅស្បាយប្រហែលទេពីព្រោះយើងអាយុច្រើនហើយប៉ុន្តែត្រូវយើងធ្វើសពគ្រប់បែបយ៉ាងសុខចិត្តពោជាជីវិតធ្វើយ៉ាងដូចម្ដេចឲ្យកូនចៅខ្មែរយើងកុំឲ្យវេទនាដូចយើងត្រង់នឹងហើយតែខ្ញុំកំពុងធ្វើយល់ទេលោកប៉ុណ្ណឹងយើងធ្វើទៅកើតតើយើងមានភាពស្មោះសរស្មោះសរយ៉ាងដូចម្ដេចត្រូវយើងសម្លាប់សត្រូវយើងឲ្យអស់ណាលោកតាសត្រូវយើងគឺនរណាដូចព្រះសម្មាសម្ពុទ្ធយើងសត្រូវរបស់សម្មាសម្ពុទ្ធគឺអ្វីគឺតណ្ហាការលុបខ្លួនមិនចឹងហើយការលុបខ្លួនគឺជាសត្រូវរបស់ព្រះពុទ្ធហើយសត្រូវរបស់ខ្ញុំគឺនរណាគឺនាយករដ្ឋមន្ត្រីជាប់ត្រូវការចង់បានបើយកតខ្លួនសម្ភារៈឡានកប៉ាល់ហោះអត់ចង់បានចង់បានជ្រះហើយបើសិនជាយើងនិយាយអំពីផ្លូវអាណាចក្រទៅតាបានជ្រះក្នុងន័យថាគេទិញចង់បានទិញទៅបានក៏ខ្ញុំចង់បានអីណាលោកតាបើសិនជាខ្ញុំចង់បានម៉ូតូចង់បានឡានចង់បានកប៉ាល់ហោះចង់បានវីឡាអានេះគេទិញយកបានហើយពីបងខ្ញុំលើកគេថាអញយកខ្លួនដើម្បីយកលុយមកទៅសង់វីឡាទៅទិញកប៉ាល់ហោះទៅទិញឡានអ្វីដែលយើងចង់បានប៉ុន្តែបើសិនជាយើងអត់ចង់បានទាំងអស់បើសិនជាយើងអត់ចង់បានអ្វីទាំងអស់យើងអត់ត្រូវការលក់ខ្លួនលក់ម្ដងតែអ្វីទាំងអស់ទេណាយល់ហើយបងនោះដូច្នេះសំខាន់ណាស់ចំពោះជាប្រដ្ឋយើងទាំងអស់គ្នាសូមញាក់ខ្លួនឡើយក្រោកឈរឡើយមិនមែនកាប់ចាក់គ្នាទេគឺការពារសិទ្ធិសេរីភាពរបស់យើងដែលបានចារនៅក្នុងច្បាប់ក្នុងរដ្ឋធម្មនុញ្ញសម្រាប់ប្រជាពលរដ្ឋយើងទាំងអស់គ្នាដែលយើងជ្រើសរើសលទ្ធិប្រជាធិបតេយ្យសេរីពហុបក្សណាលោកយើងយល់ទេអាខ្ញុំយកឧទាហរណ៍មួយយ៉ាងខ្លីលោកយើងប្រទេសដែលជ្រើសរើសលទ្ធិប្រជាធិបតេយ្យសេរីពហុបក្សមិនមែនស្រុកខ្មែរតែមួយទេមានប្រទេសច្រើនណាស់នៅក្នុងពិភពលោកខាងអឺរ៉ុបខាងអាមេរិកប្រទេសផ្សេងផ្សេងទៀតតែគេជ្រើសរើសលទ្ធិប្រជាធិបតេយ្យសេរីពហុបក្សប្រទេសគេជឿនលឿនណាស់ជឿនលឿនណាស់គេអត់តែហេមហាមកយើងទេ រដ្ឋធម្មនុញ្ញដូចគ្នា ប៉ុន្តែប្រជាពលរដ្ឋគេសុខសប្បាយ ហើយយើងលហាម មូលហេតុអី? មកពីយើងអត់ហ៊ានតវ៉ា អត់ហ៊ានការពារសិទ្ធិសេរីភាពរបស់យើង។ យើងនៅក្នុងចិត្តថា អញទៅចេញមកពីអប៉ុលពត អាណាយកអីយកទៅ ឲ្យក្បាលរស់ ឥឡូវនេះគេមានឲ្យយើងរស់ណា គេធ្វើបាបយើងកាន់តែខ្លាំងឡើង យល់បងហ្នឹង តែយើងជាក់ខ្លួនពីខាងណាហើយ។ អាមូលហេតុហ្នឹងហើយ ដែលខ្ញុំបង្កើតសមាគមអ្នកប្រជាធិបតេយ្យ ដើម្បីការពារសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋដែលបានចែងក្នុងច្បាប់រដ្ឋធម្មនុញ្ញ។ ហើយខ្ញុំសូមបញ្ជាក់ថា តើសមាគមអ្នកប្រជាធិបតេយ្យចង់បានអី ចង់បានអី ហើយចង់ធ្វើអី ហើយបំណងអ្វី? ខ្ញុំសូមជម្រាប មានតែ 3 ចំណុចទេដែលសមាគមចង់បាន។ ទី 1 គឺច្បាប់ ទី 2 គឺរដ្ឋធម្មនុញ្ញ ទី 3 គឺជាតិ តែប៉ុណ្្នឹង។ អ្នកណាគ្រប់គ្រងក៏បាន គឺអ្នកឯងយកច្បាប់ទៅអនុវត្តសម្រាប់ប្រជាពលរដ្ឋទាំងអស់គ្នាស្មើស្មើគ្នា យកគាំទ្រហើយយកគោរព។ អ្នកណាគ្រប់គ្រងក៏បាន បើសិនជាអ្នកឯងគោរពរដ្ឋធម្មនុញ្ញ យករដ្ឋធម្មនុញ្ញទៅអនុវត្តសម្រាប់ខ្មែរយើងទាំងអស់គ្នា កុំកាន់បាក់ពួក ខ្ញុំគាំទ្រហើយយកគោរព។ ហើយបើសិនជាអ្នកឯងគោរពច្បាប់ហើយ គោរពរដ្ឋធម្មនុញ្ញហើយ អ្នកឯងមិនក្បត់ជាតិ មិនលក់ជាតិ អ្នកឯងធ្វើទាំងអស់ហ្នឹងសម្រាប់ជាតិ ខ្ញុំគាំទ្រហើយខ្ញុំគោរព យល់ទេ? តែប៉ុណ្្នឹង តែប៉ុណ្្នឹង។